โอเคกรุบมันจะมีสู่ดอกอัตเตอร์ไทยชนชาทำไมตั้งออกคณีระบบห้างประสมบัติกระดูกเชือกเพกโตยโตยมาโตชอบสมาคมซาจิทำไมช่วยนังการอิจัยอัมเปย์สวากรรมบองรวมรวมมาโตได้มันฉับใบเมียนเลยก็อ่อนฉับใบเมียนเนี่ยตันเนียมันเตรียมเตียตัวบัญชามันฉับใบดังออลไอกระซาซินบองตกกระเจ้ามาโตจอตะจีบานได้มันหาบองทัวร์การรงจักบองทัวร์การสำนองบองชนะอนาไม่บองเจสซอนเตสบองจิกรูบองเรียนบองเชียบบองเชียตะเฮนเปอัมบองอัดดับเปียบองรูบานตักอ้อช่วยนังหางเยิ้มได้บองจอมตะไอกระซาใ
ែប៉ុណ្ណោះសម្រាប់បងអ្នករស់ស៊ីអត្តសញ្ញាណមួយសៀវភៅគ្រួសារមួយឯកសារសិទ្ធិបងគប់ពីអបតថោចំឡងឲ្យបងយកទៅផ្ទះវិញអត់ដង្កល់ឯកសារសិទ្ធិបងទុកសំបីតែមួយស្លឹកស្លាញ់តូចយកទៅស្លាញ់ធំយកធំស្លាញ់មកទឹកយកមកទឹកស្លាញ់ថ្មីយកថ្មីស្លាញ់អូតូយកអូតូស្លាញ់ដាក់លេខយកដាក់លេខអញ្ចឹងថ្ងៃស្អែកទៅយកឯកសារមករបៀបបងរមួតជាមួយនឹងហាងប៉ាក់សម្បត្តិទាំងអស់គ្នាតែម្ដងគៀកជុំមែនតើណៃបងសំណងចិត្តគៀកជុំមែនតើណៃបងចាអញ្ចឹងមកណែគាត់អត់ទាន់មានម៉ូតូជុតអាជីពមកណែគាត់អត់ទាន់មានម៉ូតូជុតទៅប្រាប្រាស់រុះរានកាន់ឯកសារមកកាន់តែឯកសារ2 3ស្លឹកមកបានម៉ូតូជុតអាជីពហើយយកតាជីដើរលេងស្រុកដោតាជីដើរលេងភ្ជុំបងសំណងចិត្តចូលខែ9នេះគឺជាត្រូវខែភ្ជុំហើយត្រូវទេអញ្ចឹងមកណែគាត់បងជួយម៉ូតូតាជីខែ8ខែ10ចាប់បងលុយអីគេបងសំណងចិត្តយកម៉ូតូតាជីខែ8ខែ10ចាប់បងលុយអីគេចាសេវាកម្មបងរមួតដែររក្សាការសម្ងាត់ជួយបងសំបីតអ្នកចិត្តខាងបងក៏មិនដឹងដែរថាបងបងម៉ូតូជាមួយនឹងហាយយើងធ្វើការរងចាក់ធ្វើការសំណងជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនជាបលិជិតទៅហិនពេអឹមបងបានដូចគ្នាធ្វើការអីធ្វើការទៅរស់ស៊ីអីរស់ស៊ីទៅសំខាន់ឲ្យតែមានការងារច្បាស់លាស់មុខរបរច្បាស់លាស់យកម៉ូតូជិតទៅជាចប់ប្រាក់ចំណូលបង150ដុល្លារឡើងទៅលើបងអាចដាក់ពាក្យបងរកបាននៅតែជួយកបងបានតែខ្លួនឯងកបងបាននៅកន្លែងធ្វើការកបងបានដែរអត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបរបងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរស់ស៊ីអីសំខាន់បងមានការងារច្បាស់លាស់មុខរបរច្បាស់លាស់យកម៉ូតូជិតទៅជាចប់ចេញពីហាងប្រាក់សមាន់មានការតរិយជួយបងរយៈពេល2ឆ្នាំពេញទៅលើវិក័យប័ត្រដែលមានការចោះហត្ថលេខានៅបោះត្រាជួយបងបងខ្លាចជាម្ចាស់ម៉ូតូចាំងពេញសិតតាំងពីថ្ងៃដល់បងដែលយកចេញទៅបងបដិញ្ញាណាឈប់កិច្ចការប្រាក់ឯហ្នឹងសេវាកម្មបងរមូលដែលមានអត្រាការប្រាក់ទៀតការប្រាក់មាន 1.5 1.6 1.7 ស្មើនឹង1000ដុល្លារការតែ15ដុល្លារទៅ16ដុល្លារ100ដុល្លារការ1ដុល្លារជួយ60សេនបងបដិញ្ញាណាឈប់កិច្ចការឯហ្នឹងហៀសម្រាប់ចិត្តអញ្ចឹងរងរាន់កាន់ឯកសារមកអាយុចាប់ពី18ឆ្នាំឡើងទៅបងអាចដាក់ពាក្យបងរហូតបានអាយុចាប់ពី18ឆ្នាំឡើងទៅមិនចាំបាច់សុំលុយម៉ាក់ប៉ាមកទិញម៉ូតូដូចមុនទេអត់ទាន់មានលុយគ្រប់សម្រាប់ការទិញម៉ូតូមានលុយហើយបងអាចទុកបបោដើមរស់ស៊ីបានជាមួយអមុខចំនួនខ្លួនឯងអញ្ចឹងបងអាចទុកបបោដើមរស់ស៊ីបានដល់សេវាកម្មបងរមួតដែលបងចុះតែឯកសារ2 3ស្លឹកម៉ាក់បានម៉ូតូយុទ្ធជីវសេវាកម្មបងរមួតដែលបងមិនចាំបាច់ចំណាយលុយសុំបាច់តាម100មីលីបកម៉ាសែនក៏យកម៉ូតូយុទ្ធជីវបានសង់សុន20លេខសុន20លេខសុន20ស្កប់ពី ADV ម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខមានជូនបងទាំងអស់សំខាន់ឲ្យតែមានការងារច្បាស់លាស់មុខរបស់ច្បាស់លាស់យកម៉ូតូយុទ្ធជីវចោះមានការតែមានជូនបងរយៈពេល2ឆ្នាំថែមជូនបង7មុខបុកបានបបោជូនបងមួយទៀតតែនេះជូនបងរយៈពេល2ឆ្នាំថែមបង7មុខបុកបានបបោជូនបងមួយទៀតអញ្ចឹងបងណាចង់បានរស់រាន់កាន់ឯកសារមកសេវាកម្មបងរមួរអត់លុយក៏អត់អ្នកតានេះអត់ទ្រព្យប្រចាំយកម៉ូតូយុទ្ធជីវបានសេវាកម្មបងរមួរដល់បងមិនចាំបាច់ចំណាយលុយតែបងបានម៉ូតូយុទ្ធជីវជាមួយនឹងហាងប្រាក់សម្បត្តិផ្ទាល់តែម្ដងឆ្លើយកន្លែងណាតម្លាក់ជាខមមិនឆ្លើយកន្លែងណាតម្លាក់ជាសំណួរអូននឹងធ្វើការចាមឆ្លើយតបទៅបងវិញភ្លាមភ្លាមបងមិនអ្នកគាត់ចង់បានម៉ូតូយុទ្ធប្រាប់ប៉ាបងមិនអ្នកគាត់ចង់បានម៉ូតូយុទ្ធជីវបងមិនអ្នកគាត់ចង់បានម៉ូតូដែលមានគុណភាពហើយស្តង់ដារចេញពីហាងយើងរស់រាន់កាត់ឯកសារមកបងសម្រាប់ចិត្តបងកាន់តែកណ្ដាប់2 3ស្លឹកម៉ាប់បានម៉ូតូយុទ្ធជីវបងកាន់តែកណ្ដាប់គប់ពីអូតូថតចម្លងចំហាបងបានម៉ូតូយុទ្ធជីវធំក៏មានតូចក៏មានមកទឹកក៏មានថ្មីក៏មានអូតូក៏មានដាក់លេខក៏មានឆ្កឹះលេខក៏មានដែរស្លាញ់ពេញចិត្តជីតែសាកថាល្អចាំយកចាញ់ទៅអញ្ចឹងស្អែកទៅលើយកឯកសារមកតែតាមរយៈលេខទូរស័ព្ទអលនេះនឹងមានការប្រម៉ូសិនជូនបងជាពិសេសតែតាមរយៈលេខទាំង5ប្រព័ន្ធឥឡូវនេះចង់តថ្លៃម៉ូតូណាមួយបុកឥឡូវខ្ញុំនឹងបញ្ចុះតម្លៃជូនបងតម្លៃពិសេសតម្លៃដែលកម្ររបានតម្លៃមានតែមួយឯលើលោកអូយអញ្ចឹងរួមមកហៀសមាជិកអ្នកលក់ស្អាតអរគុណច្រើនហៀសមាជិកឥឡូវបងប្អូនទាំងគ្នាសែម្នាក់មួយសិនបានទេតោះបងប្អូនទាំងគ្នាជិះសែលេខផេកអូនម្នាក់មួយសិនបានទេបងសមាជិកចាចង់ឲ្យអូនជិះតែសាក់ម៉ូតូមួយណា
trong mơ mà tô mới nát trong ngày ôm bẩn chết mà tô mới nát ta lại chưa cầm bẩn ta lại chưa sầm lúa nếu khi mình thua cả chết ta sẽ cầm một cầm mạ cầm sợi chuột bao mơ mình tha mà tô mà tắc mình tha mà tô tham ai mà tô đã lên mà tô chỉ còn lên cứ chơi chuột bao mơ tặng ông nè khăn ông cả lại ai lại xông xe mà nè mua sân man để bong sân này chặt tặng ông kia ôi bong nga xịt bị ô hà lấy ngay xịt bị bố nói xe xe next stop hà lấy ngay ôi chẳng mong nè chẳng mong xịt bị bố nói xe xe nạc ca cả mong sai tên hình chung ai cả sao mà đạp việc bong rồi bố mà dơ mà bong căng ta cả đạp bị bây sử lập mắt văn mà tôi chưa tự chi hay căng ta cả đạp cục bây ô và tôi thơ chùm lòng mắt văn mà tôi chưa tự chi hay mà tôi để mình có lập hiệp mà tôi để cơm phân tên hình chút bong ha ha khiêm tên hình chút bong mà tăng tiên căng ta cả đạp bây sử lập mắt văn mà tôi chưa chi hò nạp văn hò nạp nhận bong bác sâm bát chút bong man xe vã căm bong rồi bố đạp bong mân chấm bát chấm này lôi tại bong văn mà tôi chưa tự chi xe vã căm bong rồi bố đạp bong căng ta cả đạp bây sử lập mắt văn mà tôi chưa tự chi wow bí xe mà tôi đạp chấm bong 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 khai chi mà chăng mà tôi chẳng quân sức tăng bị thay đạp bong đèn chụp chanh tư tôi trông nha bong bố thơm mình quên chất cả lại nha bong bố thơm mây miền cam tại địa chuột bông giả bơ quýt nắng tại lâu bị cay bắt đầu miền cá cho hai tay khang ở bờ tra chuột bông bông khai chim mà cha mà tôi chẳng phần sắt tăng bị thay là bông đài dọc chân tư ai dối xe mà nè mua sân ma nè ai lấy bông man mà dù chân mà rồi dù tịch mẹ bông ai lấy xong xe mà nè mua sân ma nè chưa mua năm bộ phê mà tôi khe chỉ âm đục cầm lăng 250cc đồng lai thu thai giả hai đồng lai thu thai giả hai bông này trong mang cha chôm hay cây tam giả sạp chiếm môi nóng của phê mà tao ôi dồi bông sản ảnh chất đã có trong mang chung môi nóng của phê mà tao khe chỉ âm đục chắc kiêng phải cài riêng cầm lăng 250cc xe rì xôn nóng của phê mây bôn đồ lạc đăng mây bôn đồ lạc đăng rộng lượng 2 trăm tài cao sấp đồ lạc chiêng mà hai cao sấp đồ lạc chiêng bông chơi mà tao đi cho tao chi chi ban mà hai cho bông lôi ôi dồi cho hai chị âm đụng cho tao chi chi ban mà hai cho bông lôi bông sân này chất đó không nè ôi hồi bông cha bông hai cho mà rút văn căn ai cả xa mắt căn tay cả đá phê bây sử dụng mạc ban mà tao chơi chi căn tay cả đá cục phê ô mà tao thoa chùm lòng cho mạc ban mà tao chơi chi chiêng môi nằm một phê mà tao đục ca đến chỉ kiêng phèn đục ca đến chỉ kiêng phèn sân trong mang cha chôm hay tay tam giờ sao sân trong mang cha chôm hay tay tam giờ sao phương sông phương mà em phương sông phương mà em mà rụng mà điên cái hôn mà lúc mà sân cái hôn mặc hai cây sấp đà lá chiêng mà tao đi bồng sân một ngày trăm tạc bây đà lá có sao xem cặp bông người đây mà tao đi bồng sân một ngày tập bây đà lá có sao xem cặp bông người đây bông sân chất mà mến phi phôn bông sân ảnh chất sân sân một ngày tay mà mến phi phôn có sao xem cặp bông người đây chết tà cha bông sân ảnh chất xuyên tắc cả mạc của kê mơ đây chết mà tao thông bằng chất bị phép ông ác cả lệp hai sâu toàn sân mày chết mà tao thông bông sân ảnh chất bằng chạc phụy bọ bình chạc tha mong chưa mà đồ đại ông ai chơi mong sân ảnh chất chết tà nạc ở kê mơ đây mà tao thông á bông sân ảnh chất đó khi nếch chung mô đừng đục cây đây chỉ kiêng phẹt căn ai cả sao bây mốc bằng thua ca ai tay nhận mang sản phẩm khổ xa lịch khẩn bật trẻ bạc hàng căn ai cả sao bây mốc bằng rò xì ai tay nhận mang mua sản phẩm khổ xa môi cho mà tôi chưa tới chi bàn ây ôi chiêng môi là một phê mà tôi đục cây đây chỉ kiêng phẹt cả lắng phí ở hàng xe bây bố nói xe xe quý phân ở lạc ra bây phân ở lạc sẽ đang miễn chút bông ở lạc đánh stock ở lĩnh ai lại đánh stock ở lĩnh lỗ ở lĩnh hết sẽ là chất ai dồi chiếc môi nâng của phê mà tô đục ca đương chỉ kiêng phép bông sẽ là chất nè bông này cho mang cha chôm hay tay tam giả lên xăm rồng lúc các bạn kinh chú lô sân các bạn chôm mà tao chăng quay đâu mà tôi thương mấy các bạn này áp bạc canh canh nha bông áp bạc canh mộc là bông mân bạc canh thơ bông thua ca ấy áp bạc canh thơ bông rô xì ấy canh tay cả đá quý bây sử lập mạng mạng mà tôi chưa chi ôi dồi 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 ôi hồi dùi màn tên bông sẽ bán chất cây sấp đà là chiêng nâng bằng đá phương phương ở xoay xa ai cả đường chụp ai cả xa mau ôi toàn chưa bông mà xa mà xa chung mùi này hàng bà sẽ bán xa mà nó lôi khách ấy nặng xa xe quá cầm bông rồi bông đá bông canh tay cả đá mau nâng bông canh tay cả đá cốc phiêu và tô xo khăn lên chụp mau nâng mân chạp bạch nhẹ đang lưu hôn sẵn cả mân chạp bạch đạp lòng đầy phòng tè mân chạp bạch nguyên quy nạ vầy ở phương mà cho chung mua chồng tô thoai mà tô tan tê tê tan giả lê chú sắp ở đây bốc là nhâm đông bằng chốt đầm lại chút bông chìm xe bông sẵn ánh chất tê khăn cả lại bốc là nhâm đông bằng chốt đầm lại chút bông chìm xe chồng mà tô nà mua tê ở lời lực ở lời tê lời lực ở lời tê say lực say tê say lực
យូសុំសៀមម្នាក់មកជិះ CRM មើល CRM មើលថ្ងៃនេះប្រម៉ូសិនឌុកអស C1 ហើយប្រម៉ូសិនឌុកអស C1 ថ្ងៃនេះប្រម៉ូសិនឌុកអស C1 បងណាចង់មកជាមួយនឹងប្រភេទម៉ូតូឌុកអស C កែរៀងឌុកអស C កែរៀងអាយយ៉យអាយយ៉យកំស្រីហៀកំស្រីតាមនោះកំស្រីហៀអត់លុយអត់កលិបបានហៃសូអត់តសម័យអត់យកលុយអត់យកលុយបងទេអត់លុយអត់កលិបបានហៃសូអត់តសម័យអត់យកលុយជាមួយឌុកអស C លក់ជូនបងកន្លែងពិសេសកន្លែងពិសេសទៀតបងសំណាញ់ម៉ូតូនេះបងសំថ្ងៃតាំង10000ក៏សល់សម្រាប់ការបងលុយដែរបងៗខ្លាំងៗសំតោមួយចេះខ្មែងចាប់ប្រុសស្រីជីបានគ្នាជីបានទាំងអស់បងខ្មែងចាប់ប្រុសស្រីជីបានគ្នាអីយយបងសំណាញ់ចិត្តបងជីឌុកអស C ជីឌុកអស C បញ្ជាក់ថាបញ្ជាក់តាមមកទេបងអូយខ្មែងចាប់ប្រុសស្រីជីបានគ្នាណាបានដូចគ្នាបងអាយុចាប់ពី18ឆ្នាំឡើងទៅបងបានហើយបានទេបងអាយុចាប់ពី18ឆ្នាំឡើងទៅមិនចាប់បាយសុំលុយមកបានមកទិញម៉ូតូនេះមុនទេមិនបានទេបងមានការងារធ្វើនៅមុខរបស់តខ្លួនជាម៉ូតូជាតិចាស់វ៉ាវមកខែ80ដុល្លារ80ដុល្លារបងយកតែជិះខែ8ខែ10ចាប់បងលុយបងលុយគេយកតែជិះខែ8ខែ10ចាប់បងលុយអីយយមកខែ80ដុល្លារហ្នឹង80ដុល្លារទេបងអីយយសួយសាប់វ៉ាអីយយសួយសាប់ជាមួយនឹងប្រភេទម៉ូតូឌុកអស៊ីអីយយស្ទូសហាយហេស្ទូសហាយអត់លុយអត់កលិបអត់ហេសូតតសម័យអត់ចូលលុយអត់ចូលលុយបងទេតែជួយបងរយៈពេល1ឆ្នាំពេញ1ឆ្នាំពេញបងសមាជិករយៈពេល1ឆ្នាំពេញទៅលើវិក័យប័ត្រដែលមានការចុះហត្ថលេខាបោះត្រាជិះបងអីយយបងខ្លាចជាម្ចាស់ម៉ូតូចាំងពេញសិតតាំងពីខែដល់បងណែយកចេញទៅតាំងពីថ្ងៃដំបូងបងតែកុំឲ្យខំម្លេះកុំឲ្យខំបងឆាតកុំឲ្យខំពេកកុំឲ្យខំពេកតើតើម៉ូតូឆោតតើម៉ូតូឆោតបងសមាជិកបាទបងចង់ម៉ែម៉ូតូដែលមានគុណភាពហើយស្តង់ដាររស់រងកាន់ឯកសារមកបងសមាជិកបងកាន់តែកណ្ដាពី3ស្លឹកមកបងបានម៉ូតូជាប់ចេះទីតាំងបងនៅណាដែរបងនៅបណ្ដាភ្លើងភ្លឺអូរិស័យយាហៅហាក់ខ្ញុំឈ្មោះប្រាក់សម័តឈ្មោះប្រាក់សម័តមិននឹងឡើងមកបងតែតាមរយៈលេខទូរស័ព្ទដែលខ្ញុំណូតនៅលើនោះជិះវាងចូលច្រឡំហាក់ជិះវាតែជួបបងកាស៊ីប្រាក់កុំខ្ញុំ100ទៅ150ការជិះម្នាក់កុំឲ្យកាស៊ីទៅលើបានការជិះមនុស្សកាត់មកជិះធានមកចាំងធ្វើតបានរបស់ដែលខ្លួនឯងស្លាញ់អីយយដោយមិនដែរប្រែកំឡុងញើឈាមខ្លួនឯងយកមកទៅទិញវាអូយទោះជាបងបងរបស់កដាក៏នៅតែជាសមត្ថភាពរបស់ងជាសមត្ថភាពរបស់បងជាបកគំម្នាក់ដែលមានសមត្ថភាពបាច់ទៅឲ្យគេចូលឲ្យម៉ូតូទៅ3000ដុល្លារបងសមាជិកបងសមាជិកបងសមាជិកមិនថាបងជាប់បងលុយដៃបងលុយតាក់បងលុយទូរស័ព្ទបងបាច់ទាំងអស់តែ Samsung ឲ្យមកដល់កែម៉ា80ដុល្លារតែវាពីឆ្នាំ56មកអង្គុយកង់បែកឡាចាំទៅជិះវ៉ាវលុយមិនតែបងនិយាយទៅមកកន្លងបងអ្នករៀបចំម៉ូតូជូនបងមកគ្រឿងហើយគាត់សិតតែមានចំណេះជំនាញទៅលើម៉ូតូទាំងអស់អាយយយ៉ាយ៉ាយ៉ាវ៉ាវលុយមិនតែបងសមាជិកអូយមកយកម៉ូតូគេឡាអញ្ញាញ៉ៃវ៉ាបាទក៏ព្រោះថាលេខបងខែម៉ានបងបងសមាជិកទាំងអស់គ្នាជាមួយនៅលេខសេរី020បងខែ70 170បងនេះបងខែ70 170ខ្ញុំបេកបងខែ70បងខែ70បេកបងខែ70វ៉ាវសង់មកខែ80អីយយសុភីបងខែ80មានតែមិនតែបងខែ70ខែ80ខែ90ខែ100តាមសមត្ថភាពតាមសមត្ថភាពបងខែ70ខែ80ខែ90ខែ100តាមសមត្ថភាពបងគេមិនអាយបងច្រើនច្រើនទេបងមិន6ខែឡើងទៅបងមានសិតបងផ្ដាច់បងផ្ដាច់បានបងផ្ដាច់ឯណាឈប់បិទតាំងឯណឹងអីយយបងផ្ដាច់ឯណាឈប់បិទតាំងឯណឹងហេសមាជិកនេះសិនមិនរុះរានមកហៀកាន់តែកដាពី3ស្លឹកមកបានម៉ូតូជុតតិចបានម៉ូតូយកតិចកាន់តែកដាគប់ពីអូម៉ូតូថតចំណងជើងមកបានម៉ូតូជុតតិចវ៉ាវពិសេសមែនតើរុះរានមកហៀសមាជិកកាន់តែកសាមកបងកាន់តែកដាគប់ពីអូម៉ូតូមកបានម៉ូតូជុតតិចអូយអាយយកចាប់ពី18ឆ្នាំឡើងទៅបងបងបានបាទទៅថាមានអំភីទេបងអំភីនៅខាងក្រោយតិចទៀតជិះជុតមកមើលជិះជុតមកមើលតិចទៀតជិះជុតមកមើលហើយជិះសិនបាយឲ្យជុតមកមើលសិនជិះសិនបាយឲ្យជុតមកមើលសិនជិះសិនបាយឲ្យជិះសិនពីរឲ្យហាជុតមកមើលសិនអូយអាយឲ្យបងចង់មើលម៉ូតូមួយណាចង់មើលម៉ូតូមួយណាសេះហើយណាសេះហើយណាបងចង់មើលម៉ូតូឲ្យគេចង់មើលម៉ូតូចាជិះឥឡូវប្រហែលបងយូបាទបាទតែ2ទៀតទៀតខ្វះពេលណាទឹកពីអើបយូអើយខ្វះពេលណាទឹកពីអើបយូហើយបយូឲ្យកំមងមងបាទមិនកុំជួយសះអូនចាំបងបងសំណាញ់ចិត្តតែមិនដេកស្មានឹងចឹងហ៎អើយយដាក់គ្នាមកដាក់គ្នាមកបងសំណាញ់ដាក់គ្នាមកជួយសះជួយសះអូនសិនណាបងគេស្មានឹងអត់កើតទេអត់កើតទេបងអេគេស្មានឹងរត់ចោលគ្នាច្បាស់កន្លែងនេះអីយ៉ាគេស្មានឹងរត់ចោលគ្នាច្បាស់កន្លែងបាទម៉ោងទៅ5ជាងទេបងជាមួយនឹងប្រភេទម៉ូតូប្រភេទម៉ូតូអីយ៉ាអីយ៉ាអីយ៉ាអេមកគេបងជាមួយនឹងប្រភេទម៉ូតូម៉ូតូគេទេបងកៅវ៉ាស៊ីគី79អើយអូយអីយ៉ាបងសំណាញ់ចិត្តបងឃើញអ្នកលួចហ៎ដូចយេបងរៀងតោច្រឡំជិះជួនបងមើលអីយ៉ារៀងតោច្រឡំជិះជួនបងមើលចុះចម្លើយតបងមនុស្សប្រុសយកកម្លាំងពេញមានកម្លាំងពេញកម្លាំងពោះអូផេកអើយយកម្លាំងពោះអូផេកមិនមែនសិចស្ផេកទេណាបាទមើលតបងសិចស្ផេកគេមាន6កង6កង ដែលអ្នកលួចចាំមកសំណាញ់ចិត្តចាំព្រោះពេលនេះឃើញហើយវ៉ាបងៗតាគ្នាបងៗអ្នកមានកម្លាំងពោះអូផេកអូផេកទេបងម៉ាណាហូបយ៉ែអូយ៉ែបងអើយយកជាមួយនឹងប្រភេទម៉ូ
នយកកម្លាំង 900cc អីយយម៉ូតូប្រដាប់ប៉ុនកម្លាំងមកពីកុងតឡោមិនទាន់ប្រើនៅស្រុកខ្មែរម៉ូតូនេះរំលោះមួយខែ100ដុល្លារជាង100ដុល្លារជាងបងតម្លៃ 5-3000 ដុល្លារជាងវ៉ាវបាទក៏ស្លូស៊ីពីតម្លៃមកស៊ី2000ដុល្លារក្រាស់13000ដុល្លារស្ដាំមានជួយបងជួយបងឯងបងកាវ៉ាសាគី79ហើយតម្លៃ8000ដុល្លារជាងតែជួយសិនក៏បានវាយដល់ក៏បានណាស់ហេសមាជិកបាទបានទាំងអស់មកស្ដាប់តើសលេងឲ្យដឹងអីស្ដាប់តើសលេងដឹងឲ្យថាកាចឬមិនកាចអូយអើយវ៉ាវមិនចាស់ប្រស្រីជិះបានតែគ្នាមាន500ចូលរួមបានឯងបងដាក់ព្រឹកយកដាក់ព្រឹកចូលល្ងាចដាក់ព្រឹកចូលល្ងាចមាន500មុនដាក់ព្រឹកចូលល្ងាចមាន600មុនតរ້ອຍដាក់ធៀមចូលធៀមធៀមយកធៀមបងអត់លុយក៏អត់ណាតានេះអត់ត្រង់ប្រចាំចាំពីរថ្ងៃបានម៉ូតូអីយើយអត់តន់ជាម្សាសាជាមួយនឹងហាង50%សាមិនបាច់ចំណាយលុយតែបងបានម៉ូតូជួយទៅជិះវ៉ាវពិសេសមែនតើបងអាយយល់ចាប់ពី18ឆ្នាំឡើងទៅបងបានហើយអាយយល់ចាប់ពី18ឆ្នាំឡើងទៅមិនសប្បាយសុំលុយមកបានមកទិញម៉ូតូនេះមុនហើយអាយយល់អូហូយ900cc កាវ៉ាសាគី900អាយយល់ស្អាតមកគេបងបងណាចង់បានឆានចូលផេកទេតាមយ៉ាលេខសាប៉ាទេមកបងរំលោះក៏បានទិញចូលសិតក៏បានជប់ម៉ូតូចាស់វាយដល់ម៉ូតូថ្មីក៏បានដែរបានតែអស់បងស្នាអត់ប្រកាន់កាញ់យកបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរកស៊ីអីមិនប្រកាន់ទេបងសំខាន់បងមានកាញ់យកច្បាស់លាស់មុខរបស់ច្បាស់លាស់យកម៉ូតូជិះទៅជិះចុះយកម៉ូតូជិះចុះបងអីយ៉ាអាយយ៉ាកាវ៉ាសាគី300 300cc បងកាវ៉ាសាគី300ហៀសំណាច់ចិត្តអាយយយសាមកគេបងបងណាចង់បានឆាចូលផេកតែតាមយ៉ាលិស័ព្ទតែមកបងតម្លៃពិសេសពិសេសជួបបងរំលោះមួយខែ100ដុល្លារជាងអូយវ៉ាវវ៉ាវកាវ៉ាសាគីបងមួយខែ100ដុល្លារជាង100ដុល្លារជាងបងសំណាច់ចិត្ត800អាយយយបងបានមកយូរ200ជាងឯងបងអូយតម្លៃត្រឹមតែ6000ដុល្លារជាងមានជួយបង6000ជាងបង6000ដុល្លារជាងយកកាវ៉ាសាគី300យកទៅជិះចុះយកទៅជិះចុះរំលោះក្បាញ់ទិញចូលសិនក្បាញ់ជប់ម៉ូតូចាស់ហើយទៅម៉ូតូថ្មីក្បាញ់ឯងអូយបានទាំងអស់បងមកកាស្រឡាញ់លុយមកកាស្រឡាញ់កាចអេហេបាទអ្នកនោះគេនឹងសាមកចាប់បងអត់កូនច្រើនហៀសមាជិកវ៉ាវព្រោះតែអ្នកលុយមាន6 pack មាន6 pack បងអូយអូយលុយជាមួយនឹងប្រភេទម៉ូតូគេ700 800 cc រំលោះមួយខែត្រឹមតែ100ដុល្លារជាងវ៉ាវពីយកម៉ូតូនេះចូលតាជីបានយកតាជីបានមួយខែចាប់បងលុយរំលោះក៏បានទិញចូលសិតក៏បានជប់ម៉ូតូចាស់វាយដល់ម៉ូតូថ្មីក៏បានដែរមាន CB 2500 ឆាចូលផេកតែតាមយ៉ាងលឿនសាប់អាយយបងកុំចង់បានម៉ូតូដែលមានតម្លៃធូរថ្លៃតែគ្មានគុណភាពអើតែបងតែបងចង់ត្រូវចង់បានម៉ូតូដែលមានគុណភាពតែតម្លៃសមរម្យតម្លៃសមរម្យបងសប្បាយចិត្តអាយយ៉ាសេមីតម្លៃទូទៅតម្លៃ3000ដុល្លារ3000ដុល្លារបងតែបងចង់បានម៉ូតូដែលមានតម្លៃត្រឹមតែ2000ដុល្លារអាយយ៉ា2500ដុល្លារអាយយ៉ាយកតែជិះមិនកើតជិះមិនកើតទេបងយកតែខុសលើដើមអាយយ៉ា2500 3000ខ្ញុំជឿជាក់ថាបងយក2500មិនយក3000ទេយក3000ទេបងតែម៉ូតូ3000គឺជាប្រភេទម៉ូតូដែលមានគុណភាពជិះតាំងមិនខុសមិនងាយខុសណាស់តែធន់ណាស់តែអែមវ៉ាវយាយណាស់បងបងសំណាងចិត្តអាយយ៉ាកំដំឡៃ2500យកទៅខាតទាំងខាតទាំងការងារអីយោខាតទាំងពេលវេលាទាំងពេលវេលាខាតទាំងថវិកាអីយ៉ាចំណាយគ្រប់សពបែបយ៉ាងគ្រប់សពបែបយ៉ាងបងបងចង់កុំចង់បានម៉ូតូដែលមានកក់កុំចង់បានម៉ូតូដែលធូរថ្លៃតែគ្មានគុណភាពវ៉ាវត្រូវចង់បានម៉ូតូដែលមានគុណភាពតែតម្លៃសមរម្យអីយោរុញរាន់មកហៀសមាជិកកាន់តែកណ្ដាលបងកាន់តែកណ្ដាល2-3ស្លឹកមកបងបានម៉ូតូជុតទៅជិះដុកសំណបបាយតឡាយក2000ដុល្លារជាងឆាតចូលផេកតែតាមយ៉ាលិស័ព្ទខតាមយ៉ាលិទូសាមកប្រហាងប្រាក់សបាត់អត់និយាយឲ្យបងឃើញអត់និយាយឲ្យបងឃើញអត់និយាយឲ្យបងជឿអាយយ៉ាតែទៀមទីឲ្យបងមកសាទៀមទីបងមកសាអ្នកលក់ដល់ខ្ញុំអត់និយាយឲ្យបងមើលមកខ្ញុំថាខ្ញុំជាអ្នកលក់ដែលបង្កើតលក់អាយយតែខ្ញុំនឹងធ្វើឲ្យបងឃើញថាខ្ញុំជាអ្នកលក់ដែលមានទំនួលខុសត្រូវជាមួយនឹងផលិតផលខ្លួនឯងការវ៉ាពីឲ្យហានបងការវ៉ាសាគី250នៅខាងនេះនៅខាងនេះបងសម្លាញ់ការវ៉ាសាគីកំឡុង250នៅខាងនេះតម្លៃ3000ដុល្លារជាង3000ដុល្លារជាងបងស្រាញ់ចង់បានឆាតចូលផេកតែតាមយល់សាប់បាទអូយមកខែត្រឹមតែ90ដុល្លារជាងយកការវ៉ាសាគី250ចូលតាជីបានបាទយកតាជីបានជីបានមកខែចាប់បងលុយចាប់បងលុយគេប្រាក់ចំណូល150ឡើងទៅបងបានបានឯងបងនៅតែជន់នៅបន្ទប់ជន់នៅកន្លែងធ្វើការបងបានទាំងអស់បងបានទាំងអស់អត់ប្រកាន់ការងារបងអត់ប្រកាន់មុខរបរបងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរកស៊ីអីបាទទេបងការវ៉ាសាគីកំឡុង 250cc 250cc ស្រឡាញ់ចង់បានឆាចូលផេកតែតាមយ៉ាសាប់បាទឆាឆាចូលផេកបងស្រឡាញ់ចង់បានឆាចូលផេកតែតាមយ៉ាសាប់ទេឥឡូវលើកឥឡូវតែឥឡូវលើកឥឡូវតម្លៃពិសេសពិសេសជូនបងខ្វះឯកសារណាមួយឆាចូលផេកឆាចូលផេកប
ចង់តើថ្លៃម៉ូតូណាមួយតែមកឥឡូវបុកឥឡូវខ្ញុំនឹងបញ្ចុះតម្លៃជួលបងជាពិសេសបញ្ចុះតម្លៃជាពិសេសបងបងណាចង់បានរស់រាន់មកឯកសារមកបងបងណាចង់បានម៉ូតូដែលមានគុណភាពហោះស្តង់ណារស់រាន់កាន់ឯកសារមកបាទកាន់ទៅបងជាមួយនឹងប្រភេទម៉ូតូ COS បាទ COS បងវ៉ាវអីយ៉យអូយបាទតម្លៃ5000ដុល្លារជាង5000ដុល្លារជាងរំលោះ1ខែ100ដុល្លារជាង100ដុល្លារជាងបងរំលោះ1ខែ100ដុល្លារជាងយក COS យកទៅជីបានអីយកទៅជីផុយឡើងខែឡើងខ្ញុំអែមម៉ែបងឡើងខែឡើងខ្ញុំអែមចូលព្រៃឡើងខែឡើងខ្ញុំអែមអីយ៉យបងមកពីច្រើនឥឡូវចូលចិត្តជីត្រីបាទបាទចូលចិត្តដល់ដំណាក់ផ្សាចាចូលចិត្តតែត្រីបាទឥឡូវបងចូលជាមួយនឹង COS យកទៅជីចោះបាទយកទៅជីចោះបងយកតែជីជីបានមួយខែចាប់បងលុយបងលុយអីគេយកតែជីជីបានមួយខែចាប់បងលុយយកតែជីខែ8ខែ10ចាប់បងលុយអីគេពិសេសមែនតើបងរស់រានមកហៀសកាន់តែកដា2-3ស្លឹងមកបានម៉ូតូយកជីហើយបាទបើក៏ធ្វើថាមានអាយ៉ា2 3មិនបងអាយ៉ា2 3 3000ដុល្លារស្ដាប់មកខែ90ដុល្លារមកខែ90ដុល្លារបងសំណាញ់ចិត្ត2 3 2 5មានទាំងអស់បងមានជូនបងទាំងអស់2 3 2 5មានទាំងអស់អីយ៉យ2 3 5បងសំណាញ់ចិត្ត2 3 5បងសំណាញ់ម៉ូតូកដាពុនតលាក់តុងតណោអត់បានប្រហែលនៅសក់ម៉ែដើមនេះអូយឡើយមែនតើបងសំណាញ់ចិត្តទាំងអស់គ្នាដែលគាត់ចង់មកជាមួយរភេម៉ូតូហុងដាអាយ៉ាកន្លង 250cc បាទ 250cc តលាក់តុងតណោហៀចាអីយ៉យតលាក់តុងតណោហៀចាម៉ូតូកង់ស្នើបង3 RV1 ហ្នឹងអូយបាទ240បងបងសំណាញ់ចិត្តទាំងអស់គ្នាអូយវាយូតិចម៉ែបាទតិចម៉ែបងវាយូតិចម៉ែតាណាបាត់អស់ហើយអីយ៉យតាណាបាត់អស់ហើយហ្នឹងបាទចូលមកសេះបងសិនមកបងសេះម្នាក់មួយម្នាក់មួយសិនបានណែបាទសេះសិនបានណែបងតិចខ្លាំងហ្នឹងវាយូថ្ងៃហ្នឹងអីយ៉ាជាមួយនឹងប្រភេទម៉ូតូហុងដាអាយ៉ាកំឡុង 250cc 250cc មិនមែនឡើយម៉ូតូធំលក់តែម៉ូតូធំហីហ៎បាទមិនមែនទេបងម៉ូតូតូចក៏មានម៉ូតូធំក៏មានណាហ៎សំណាញ់ចិត្តបងមានជួងបងទាំងអស់ម៉ូតូតូចក៏មានម៉ូតូធំក៏មានណាហ៎សង020នៃ020ឡាន020ស្កូពីអេនេះវិញម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូឆ្លងលេខនឹងជួងបងទាំងអស់ជួងបងនឹងហុកដាក់អាយ៉ាកំឡុង 250cc ម៉ូតូកណ្ដាប៉ុនតលាកុងតណោហៀចាអីចាឡានខាតឡានភ្នំអែមម៉ែបងឡានខាតឡានភ្នំអែមហៀអីយ៉ូលោកការតូចលោកការធំរស់ស៊ីតូចរស់ស៊ីធំមកបានទាំងអស់ផ្សាយតនេយោឯកសារមកធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសិនតែសក់គ្រូបង្រៀនបលិទ្ធហេមពេអំបកបានដូចគ្នាបានដូចគ្នាបងចាំតែកណ្ដាស់2 3ស្លឹកមកបានម៉ូតូយុទ្ធជិះបានម៉ូតូយុទ្ធជិះចាំតែកណ្ដាស់ទុកពីអូម៉ូតូថតចំណងមកបានម៉ូតូយុទ្ធជិះបានមាន300ទេបង300តម្លៃវា3000ដុល្លារស្ដើង3000ដុល្លារ300 72 58 76 1000មានទឹកអស់កណ្ដាស់សួរអត់លេខវាថាម៉ូតូដែលមានក៏សួរអត់មានអាមានក៏សួរអត់មានចាំតើឡើយដាក់មកទាំងអស់អត់ដាក់មកទាំងអស់តែម្ដងដាក់មកតោះចង់សួរមួយណាក៏មានដែរមានជូនបានទាំងអស់ហៀសសំណាញ់ចិត្តបាទសំមើ CBO បង CBO ហៀសសំណាញ់ចិត្តចង់បានសូនប្រហែលដែរចង់បានសូនប្រហែលដែរបងសូនភព20តម្លៃនឹង5000ដុល្លារជាង5000ដុល្លារជាងមិនតើណាអូនកំពុងតែជិះជាមួយនឹងហុកដាក់អាយ៉ាកន្លង 250cc អីយ៉យសេរីសូន5ហៀសសំណាញ់ចិត្តបាទសេរីសូន5បងបដាក់ពុនតលាក់កុងតណោបាទតលាក់កុងតណោរំលោះមួយខែ100ដុល្លារជាងមានសំមើសូន20ទេបងយកមកសូន20បានមួយខែ90ដុល្លារមួយខែ90ដុល្លារបងយកមកសូន20បានមួយខែ90ដុល្លារបងយកសូមមកយកតែជីបានហើយយកតែជីបានទេបងយកតែជីបានមួយខែចាប់បងលុយបងលុយគេបងយកតែជីបានមួយខែចាប់បងលុយហេសំណាចិត្តបាទអូយបាទមានដុកកាទីបងដុកកាទី9000ដុល្លារជាងបាទ9000ដុល្លារជាងដុកកាទី899 9000ដុល្លារជាងបាទ CB 150ការចូលស្តុកបងអូស៊ីបេ150តិចតិចខ្ញុំមកយកឲ្យគេមើលបាទតិចតិចចាំយកមើលបងណាតិចតិចជួយមើលហេសសមាជិកដែលសាតនៅហាងទី6អត់តន់យកបានយកមកអាយយោឥឡូវបងឃើញហ៎បាទចាញ់អស់អលេងចាញ់អស់អលេងហ៎បងឡើងតលីហាងខ្លុំបាទលីឡើងរវងតាឡើងតលីហាងខ្លុំហេសសមាជិកអាយយ៉ាសួរថាសួរថាមិនដែរបងមកហាងខ្ញុំល្អអាយយោហាងខ្ញុំគ្មានគុណភាពគ្មានគុណភាពមិនមកខ្ញុំលក់ដាច់ដល់ថ្នាក់នេះអាយមិនតែបងបងសមាជិកបងសមាជិកខ្ញុំមកទៀមទីឲ្យបងជឿឯងអត់ទេបងតែខ្ញុំទៀមទីឲ្យបងមកសាមកសាសិនបងមកសួរសិនហៀអីយ៉យមកមើលខែចាស់ស្ដាយសិនហៀសំណាចិត្តចាំដឹងដៃសាកុំមើលនឹងភ្នែកអីយ៉ាបងសំណាចិត្តត្រូវតែមកសាត្រូវតែមកសាបងសាបងបានបងហ៊ានបងបានបងហ៊ានបងបានបងមកមើលទីតាំងខ្ញុំច្បាស់លាស់សិនអីយ៉ាបងចូលទៅតាមដានជាមួយនឹងភេករបស់ខ្ញុំសិនតាមដានសិនទៅបងមើលឡាយខ្ញុំរាល់ថ្ងៃបងណាខ្លាចជា top fan បងដឹងហើយថាខ្ញុំលក់ដាច់ដល់កម្រិតណាដឹងហើយបងសំណាញ់ហាងប្រាក់សម្បត្តិទូស្ថិតនៅក្នុងកាលៈទេសៈបែបណាក៏នៅតែមានភៀវបាទក៏នៅតែមានភៀវតែជាមួយនឹងប្រភេទម៉ូតូចាំមហាអង្គធីបាទយ៉ាមហាអង្គធីបងយ៉ាមហាអង្គធី15សេរី020បាទ020បងអូយូយកំសេរីហៀបាទកំសេរីតែម្ដង020ម៉ូតូថ្មីកាត់ធានា2ឆ្នាំខែ7មកខែ7មកបងតែមកឡើយមានតម្លៃពិសេសជូនមកលក់តម្លៃពិសេសធានា2ឆ្នាំខែ7មកមកបានបងមួយទៀតវ៉ាវអញយកចាប់2018ឡើងទៅបងបានបងបានទេបងឆ្នាំ2020ឯងគឺជាសម័យគេបងរំលោះសម័យគេបងរំលោះតែរំលោះដល់រ
ស្ដៅ1000ដុល្លារស្ដាប់មកតើអ្នកអង្គកំពុងតែជិះ3000ដុល្លារជាង3000ដុល្លារជាងមានអំពូល LED ភ្លើងសំភ្លឺដាច់ពីគ្នាដាច់ពីគ្នាតាមមានអំពូល LED ភ្លើងសំភ្លឺដាច់គ្នាអីយ៉ូយបើទីតាំងមកនៅណាដែរបងនៅបណ្ដាភ្លើងភ្លឺអូរិស័យយកហៅហាក់ខ្ញុំឈ្មោះប្រាក់សបាត់មុននឹងឡើងមកតែតាមរយៈលេខទូរស័ព្ទដាក់ខ្ញុំនោះដល់លើនឹងបាទអឹមធីអឹមធីសេរីសុទ្ធហើយមានប្រដាក់ដែរបងអត់មានទេអត់មានមានមកគ្រឿងអត់មានមកគ្រឿងបងមានមកគ្រឿង2000ដុល្លារក្រាស់2000ដុល្លារក្រាស់បងបងណាចង់បានឆានចូលភេកតែតាមរយៈលេខទូរស័ព្ទតែមកបងបងណាចង់បានឆានចូលភេកតែតាមរយៈលេខទូរស័ព្ទមានតែមកគ្រឿងឯងសល់តែមកគ្រឿងឯងមានតែមកគ្រឿងឯងពណ៌ខ្មៅក្រឹបអីយ៉ាពណ៌ខ្មៅក្រឹបឆានចូលភេកឲ្យលឿនឡើងឆានចូលភេកលឿនតាមរយៈលេខទូរស័ព្ទលឿនឡើង2000ដុល្លារក្រាស់មានតែមួយឯងតែមានដល់ស្លាប់ឯងបងអំស្លាប់2500ឡើងមានជួបបងមានជួបបងតែអំស្លាប់ដាច់ស្តុកឲ្យលេងឯងស្តុកឲ្យលេងឯងបងឆាយមិនយកមកទៀតអេមិនតែអេហាងប្រសបាត់ថ្ងៃនេះដកឡាលួសអូយដកឡាលេងបងតែមកបងសមាជិកឲ្យតលីឯងបងសមាជិកបងមកមើលឡាញខ្ញុំផងខ្ញុំដឹងឯងបាទដឹងឯងបងជាមួយនឹងសេ340សេសេអស់ឡើយសោះពីរគ្រឿងឥឡូវអស់ហើយពិសេសមែនតែបងសំណាញ់សេ340សេសេសោះពីរគ្រឿងឥឡូវទៅឯងទៅអស់ហើយបងចាញ់ទៅបងឲ្យហេសមាជិកឡើយសេបអស់250ចាញ់ទៅទៀតឯងទៅទៀតឯងអូយសេបអស់កំណាំ250សេសេចាញ់ទៅទៀតឯងឡើយសេបបាន300អូហូយចាញ់ច្រើនមែនតើហេចាញ់ច្រើនមែនតើបងជាមួយនឹងវាមកតជីផ្អាច់លក់តម្លៃពិសេសបើលក់តម្លៃពិសេសប្រម៉ូសិនប្រម៉ូសិនទៀត70ដុល្លារអីយ៉ា70ដុល្លារបងមកខាត្រមិនសិនមួយថ្ងៃត្រឹមតែមួយថ្ងៃត្រឹមតែប៉ុន្មានទេបងអឺ10000វ៉ាវសុំមួយថ្ងៃតែ10000ដុល្លារអី10000លុយខ្មែរបងសុំតែមួយថ្ងៃ10000លុយខ្មែរយកជីប្រអាច់ Diamond ចិត្តជីបានបាទយកទៅជីបានផលិតផលរបស់ក្រុមហ៊ុនចំអីយយអាចថាប្រយោជន៍ច្រើនអូច្រើនមែនតើមានអំពូលឯនេះអំពូលឯនេះមានឆ្នាំងសាយសាទូសាបានកង់តាអាចនៅបាន3000ទៀតមានភ្លើងសំភ្លៅអីយ៉ាទូរៀបពីលើ10ក្រាំដូតាមានស្រងមានកប៉ិតទេស្រងមានកប៉ិតទេបងព្រោះវាមានរបងការពៀននៅក្នុងវ៉ាវរចនាមុនមកបែម៉ូតូស្គាល់1800អីយ៉ូយ1800 1300បងណាមកមុនបានមុនអូយមកមុនតែមុនបងបងណាមកមុនបានមុនទេបងអែមេបងអែមេបងបងសំណាងចិត្តអត់ថ្មទូរស័ព្ទសាក់ថ្មលើនឹងបានអូយឡើយមែនទេបងសំណាងចិត្តអត់ថ្មទូរស័ព្ទសាក់ថ្មលើនឹងបានវ៉ាវជុំអូហូស្ទូសណៅជិះប្អាច់ដេម៉ន់វ៉ាវតម្លៃ1800ដុល្លារ1800ដុល្លារបង1800បងណាមកមុនបានមុនបើមកសិនជាប្រសែងមានតែមួយហ្នឹងបើសាតែគ្រឿងឯងបងមកគ្រឿងហ្នឹងឯងហេសមាជិកគ្រឿងចាំដល់ឡៃឡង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 អូឡៃឡងឡៃឡងបើតាមមិនមែនឡៃឡងរបស់ដែលគ្មានគុណភាពទេបងណាមិនមែនទេបងតែនិយាយជួយបងមួយឆ្នាំវ៉ាវតែនិយាយទៅលើវិក័យប័ត្រដែលមានការចុះហត្ថលេខារបស់ក្រៅជួយបងអីយយធ្វើការអីធ្វើការទៅរកស៊ីអីរកស៊ីទៅលក់ដោអាតាមអនឡាញលក់ត្រីលក់បន្លែលក់ខោអាវលក់ច្បាស់ជើងរត់ផាសាប់រត់កបៃលក់អីលក់ទៅឲ្យតែបងលក់បាទឲ្យតែបងលក់បងឲ្យតែមានការងារច្បាស់លាស់ឲ្យតែមានការងារជាមួយនឹងប្រភេទម៉ូតូជីផ្អាច់ដែលមិនផលិតផលរបស់ថៃផ្ដាច់មុខមកថៃផ្ដាច់មុខបងបងសមាជិកមានអំពូល LED លយសម្រាប់កប់លក់1800បងអត់និយាយច្រើនទេបងសមាជិកថា1800មានតែមួយគ្រឿងហ្នឹងឯង1800ឯងតាម1800ឯងខ្ញុំប្រម៉ូសិនតែមួយគ្រឿងហ្នឹងឯងអំធីថ្មីថ្លៃម៉ាបងអំធីថ្មី3000ដុល្លារជើងតានេះ2ឆ្នាំថៃ7មុខបងស្រាប់ថ្លៃម៉ានេះបងអំស្រាប់2500ឡើងមានជួយបងមកខែ80ដុល្លារមកខែ80បងសំណាញ់ជាមួយនឹងប្រភេទម៉ូតូចាស់មហាអំស្រាប់សូត្រដល់8កែរៀងបងជាមួយសូត្រដល់8តែមផោះតែមផោះបងអញ្ចឹងបងណាចង់មកជាមួយនឹងអំស្រាប់រុះរាន់កាន់ឯកសារមកអូយបាទគាត់ថានិយាយមែនក៏អីបងបងសមាជិកជីផ្អែកនឹងចៃមែនតើបងចៃមែនតើបង1800បងណាមកមុនបានមុនអីយយអញ្ចឹងសាយតនេជួយឯកសារមកបាទសាយយកគ្នាបងតែកក់មកតែមកបងតែកក់មកហៀមកកន្លះចាំទទួលទូរស័ព្ទចាំតថ្លៃម៉ូតូណាមួយឆាចូលពេកឆាចូលពេកជីផ្អែកញ៉ាំចៃលេងចៃមែនតើណាចៃសេន1800របួសក្បាញ់ទិញជួយស្រុកក្បាញ់ជប់ម៉ូតូចាស់វាយដូចម៉ូតូថ្មីក្បាលឯងឆៃមែនទេបងបងសមាជិកបងមកខែ70ដុល្លារជាមួយនឹងជីផ្អែកអីវ៉ាវមកខែ70មកខែ80មកខែ90មកខែ100តាមសមត្ថភាពបងសម្លាញ់ចិត្តបងមើលមុខខ្ញុំមកមុខខ្ញុំគួរឲ្យលេងហីអត់លេងបងនិយាយស្រិមនិយាយស្រិមទៀតណាលោកដល់ខ្ញុំចូលចិត្តនិយាយអ្វីដែលជាការប៉ិតវ៉ាវណាលោកដល់ខ្ញុំមកចិត្តចូលចិត្តប្រាប់តម្លៃប៉ុណ្ណេះមកដល់ហាងប៉ុណ្ណេះអីយ៉ូ No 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 បងចង់តថ្លៃម៉ូតូណាមួយឆាចូលភេកតែតាមរយៈសារព័ត៌មានបាទតែមកបងសម្លាញ់បងសម្លាញ់ចិត្តចង់មកម៉ូតូដែលមានគុណភាពហោះស្តង់ដាររុះរាន់កាន់ឯកសារមកកាន់ឯកសារមកបងអីយ៉យអីយ៉យបងសម្លាញ់ចិត្តអ្នកលោកនិយាយការប៉ិតនិយាយចាញ់និយាយការប៉ិតអស់ចាលេងហីបាទវ៉ាវជាមួយនឹងប្រភេទម៉ូតូ CBO កម្លាំង250សេ250សេប្រើប្រព័ន្ធ ABS ចាប់12ប្រើមិចស៊ីសាំងតិចស៊ីសាំងតិចទៀតមានអំពូលឯនេះវ៉ាវមានភ្លើងសម្លាញ់អីយ៉យបងសម្លាញ់ចិត្តបងពងសម្លាញ់ភ្លួងបងពងសម្លាញ់ភ្លួងទៀតបងនោះល្បឿនបានរហូតដល់3ល្បឿនវ៉ាវល្បឿនទីមកក៏ជាល្បឿនខ្លាំងល្បឿនទីពីរក៏ជាល្បឿនល្មមល្បឿនទីបាត់ក៏ជាល្បឿនខ្សោយជាមួយនឹងប្រភេទម៉ូតូ CBO កម្លាំង250សេ250សេម៉ូតូនេះក៏
ជាង100ដុល្លារជាង100ដុល្លារជាងបងយកជាមួយនឹងប្រភេទម៉ូតូ CB អស់កម្លាំង250សរសៃយកទៅជីបានបាទយកទៅជីបានសេរីសូន20ចុងក្រោយបងអស់អូវ៉ាវសេរីសូន20ចុងក្រោយបងអស់ចុងក្រោយគេបងអស់ចុងបងណាចុងបានឆាតចូលភ័យតែតាមយោស័ព្ទកាវ៉ានឹងចាប់300កាវ៉ាស្គីនឹងចាកម្លាំង300សេសេនៅខាងក្រោយនៅខាងក្រោយបងសំឡាញ់ចាកាវ៉ាស្គីនឹងចាកម្លាំង300សេសេនៅខាងក្រោយជិះជូតបងមើលឥឡូវបាទជិះជូតបងមើលឥឡូវតាមអត់ជិះបងជូតបងមើលស្អែកគេអូយជិះជូតបងមើលឥឡូវជិះជូតបងមើលស្អែកគេបាទជិះជូតមកតែស្អែកបងតារាចុះឯកសារមកដាក់មកឯកសារមកបងសាតារាចុះឯកសារមកដាក់មកទទួលឯកសារបងរាល់ថ្ងៃតើតើកសាបងពីថ្ងៃច័ន្ទថ្ងៃអាទិត្យទទួលពីម៉ោង7ព្រឹកដល់ម៉ោង8យប់វ៉ាវពិសេសមែនទេបងអីចាស់បងសម្ដែងចិត្តដល់គ្នាជួយយកខ្ជុំបិញនេះចាញ់តិចបងសម្ដែងចិត្តដល់គ្នាស៊ីប៊ីសមគ្រឿងតែភិចមើលសមគ្រឿងមែនតាបងសមគ្រឿងហ្នឹងឯងអីយយយ៉ាជួយយកខ្ជុំបិញចាញ់តិចអរគុណច្រើនហេសម្ដែងចិត្តវ៉ាវកត់ឈ្មោះគេបាទបងឈ្មោះដាននីបងដាននីហេឆាចូលភិចតែតាមយ៉ាលិសាបងនៅតម្លៃពិសេសជូនវ៉ាវអត់ទីតម្លៃអំធី3000ដុល្លារជាងបងណាមើលឡាយខ្ញុំរងងាយមេតាប្រម៉ូសិនប្រម៉ូសិនជួយបងជាខ្សែខ្ញុំមានអ្វីជូនបងអីយយអូហើយវ៉ាវអូហើយតែមិនទេបងប្រម៉ូសិនជួយបងជាពិសេសអីយ៉ាបងណាមើលស្អែកមានអ្វីជាពិសេសជូនបងវ៉ាវដាក់ពាក្យបងសមាជិកដាក់ពាក្យសាស្ត្រស្អីមកបងពាក្យជុំអីពាក្យមែនតើបងចាំបងត្រូវមានបងសមាជិកយើងជាបតរផ្លូវឆ្ងាយត្រូវមានអីការពារត្រូវហ៎បាទត្រូវមានអីការពារត្រូវមានអីការពារត្រូវអត់អីយ៉ាចាំស្អែកមកមកបាទស្អែកមកមកបងអត់ទាន់ប្រាប់ទេលក្ខការសម្ងាត់អូឲ្យបានស្អែកជុំនេះដឹងដំណឹងឲ្យបងស្អាតឆាតចូលផេកតែតាំងរើសតាំង5000តែកុំឲ្យខំមកលេខបើបងចង់បានរបស់ពីខ្ញុំតែមកបងតាំងមកចង់បានបងតើគ្នាអត់ចង់បានរបស់អ្វីខែពីខ្ញុំទេអត់ចង់បានរបស់ខែក៏ដូចជាចង់បានកដោពីខ្ញុំទេអ្វីដែលបងចង់មកពីខ្ញុំគឺគុណភាពនឹងទំនុកចិត្តដែលខ្ញុំផ្ដល់ជូនបងទៅវិញគុណភាពនឹងទំនុកចិត្តបងព្រោះបងជិះម៉ូតូមិនមែនជិះរបស់ថែមមិនមែនទេបងព្រោះបងជិះម៉ូតូមិនមែនជិះកាដូអូយបងសំណាងចិត្តតអស់គ្នាបងសំណាងចិត្តរបស់ថែវាគ្រាន់តែជាការគ្រឿងក្រៅដែលខ្ញុំថែមជូនបងការគ្រឿងក្រៅទេបងកុំឲ្យយកទៅបងពិបាកធ្វើខ្លួនឯងស្លាកលេខម៉ូសាំងព្រៃម៉ាសិនគ្រឿងមកប្រាក់ម៉ូតូឲ្យមកផ្លែលើខ្ញុំបាទសែបបងបងអង្គុយចាំតាជិះអង្គុយចាំតាជិះអង្គុយកង់ប្រខ្លាចាំតាជិះអូទោះជាបងតែខ្ញុំដែរវិធីណាក៏ដោយបាទវិធីណាក៏ដោយក៏នៅតាជិះអតិថិជនមកខ្ញុំរំលោះទិញលុយសិតបៃដោរឹកអូខេអូខេសម្រាប់បងសំឡាញ់តែតាមយ៉ាងលុយសិតដាក់ប្រាប់ប្រព័ន្ធលក់តម្លៃពិសេសចង់តថ្លៃម៉ូតូឆានចូលពេកឆានចូលពេកបងតែឥឡូវលើកឥឡូវតែស្អីលើកស្អីតែស្អីលើកស្អីស៊ី B400អូអេមិនទេបងវ៉ាវអូហើយខែបានបងតែអាចមកវ៉ាវបាក់ហោបានដូចជាពុកតាច្រើនបងម៉ាម៉ាមកយោម៉ា300អា350មកយោពុទ្ធោជាមួយនឹងសេបេកំឡាក់400cc សេបេកំឡាក់400cc ហេសមាជិកមកឡើងឆ្នាំ2020ជី12020ជី12020ជីណាក់តោជីណាក់តែមបងសមាជិកអូយយោយយោសាប្រគមអីយោយោយយោវ៉ាវកັບស្រីហៀមើលលោកប្រសិនបងសមាជិកមើលដៃមកជើងម៉ូតូខ្ញុំអូយបងសមាជិកទាំងអស់គ្នាបងសមាជិកបានម៉ូតូខ្ញុំមិនអន់ម៉ូតូខ្ញុំមានគុណភាពគ្មានគុណភាពមិនមែនខ្ញុំហ៊ានជិះឡាយជួយបងមើលមិនមែនហ៊ានទេបងបានម៉ូតូខ្ញុំមិនល្អម៉ូតូខ្ញុំមិនគ្មានគុណភាពមិនមែនខ្ញុំហ៊ានចេញមុខឡាយជួយបងមើលអាអ្វីដែលខ្ញុំនិយាយសឹកតែជាការប៉ັດសឹកតែជាការប៉ັດអត់តន់ជាបងម្សាបងសាសិនបងសាជាមួយនឹងហាងប៉ាសបាត់សាក់មិនអស់លុយខ្លាច់អីនោះសាអូយបាទទីតាំងបងទៅណាដែរបងនៅបណ្ដោយផ្លូវភ្លឺអូរ៉េសិនមុននឹងឡើងមកតែតាមរយៈលេខទូរស័ព្ទដែលខ្ញុំណូតនៅលើនោះជិះវាមកចោលចលបានជិះវាទៅជួយបងតាស៊ីប្រាកុំចង់ដោយតាមរហាបាទចោលស្លាំងអ្ហ៎បងអឹមស្លាប់បង180ចាំមើលអឹមស្លាប់បងអឹមស្លាប់ដាច់ស្តុកអលេងអីចាំដាច់ស្តុកទៀតចាញ់ទៅប្រាប់មិនអើយហៀអស់លេងអស់ហើយបានគាត់មកតាំងពីព្រលឹមតាមបងចាំទៅស្អែកឬក៏ខាន់ស្អែកបានចោលស្តុកថ្មីចាំមកណាចាំបានម៉ូតូអីចាំមើលម៉ូតូអីគឺជិះជុំខ្លាំងម៉ូតូអូលក់ខ្លាំងណាស់រមលក់កណ្ដាលចេញចូលសិតកណ្ដាលវាយទៅកណ្ដាលស្មារតីគ្នាអីយ៉ូចាំគៀបជុំម៉ូតូណាហេសមាជិកបាក់ជីឡាឆ្លងឡាក្រុងទៅស្រុកឯងបាក់ជីបងសំណាញ់ចេញម៉ូតូខ្លួនឯងស្រួលស្រួលខ្លាំងចាំលើម៉ាក់4ម៉ាក់4អីយ៉ាចាំលើម៉ាក់8ម៉ាក់7 7បងជីឡាឆ្លងក្រុងទៅចាំគេទៅគេបាទដាក់លោកក៏ធ្លាប់ជីដែរបាទធ្លាប់ជីដូចគ្នាទេបងអញ្ចឹងមើលទៅវាពិបាកបាទតែខ្ញុំមិនចង់ឲ្យបងជិះឡានឆ្លងឡានក្រុងទៅឯងអូនអត់ចង់ឲ្យបងបាក់ឯងបងអត់ចង់ឲ្យបបាក់ឯងបាទអត់មានលុយយកម៉ូតូយ៉ាយកសាបងមលោះយ៉ាយកសាបងមលោះអត់មានលុយបងមលោះទិញលុយសតទិញលុយសតទៀតអត់មានឯកសារបងមលោះទិញលុយសតអីយ៉ុយអត់មានលុយទិញលុយសតបងមលោះអត់បងមលោះខ្លាចតែមួយសំខាន់ណាស់តែមកទិញហាខ្ញុំឲ្យតែមកទិញមកអេអូយធ្វើការរំចាក់ធ្វើការសំណងនេះអនាម័យសិនតែសក់គ្រូបង្រៀនបលិទ្ធហេនពេលអំបងបានទាំងអស់បងបានទាំងអស់រត់ទឹកទៅរត់ទឹកឲ្យធ្វើការតាមហាងតាមកណ្ដាលអូខេបងបានគ្នាអីយ៉ុយនឹងចាបាទទៅចែកខ្ចីញ៉ាញ់ចែកញ៉ាញ់តាមអំបោះហើយនេះអាយយ៉ូមកខែ90ដុល្លារតែប៉ុណ្ណោះដុល្លារ
đ m lại bay qua là lạt đang bay qua là lạt đang chia mưa nào mà phải mà tàu cao qua skin nên chắc là lạt bay rồi bay rồi sai công giải chờ hết sao mà chân sai mà mau mà sai mà mau chụp đi bao mà to từ chiếc ham bay khát đau cho bằng lôi bao mà to từ chiếc ham bay khát đau cho bằng lôi hai sai công phải lạt nè lô phong hai nè lô miền ai ao miền ai ao bông bông sân chôn bông chia bị xe bông sân chôn bông chia bị xe bông sân chôn ai ya chập chôn mà tên đây bông ai ai đặt khai đang ngày bay đặt bần mùi đặt bần mùi ngày bay đặt bần mùi bông sân mà chân ai rồi bông sân mà chân miền cầm rồng tàu quân nè bần mùi ba miền cầm rồng tàu quân nè bần mùi hết sân mà chân ai rồi công phách mà chân mà tàu chi tàu quân ôi ba của bông sân xe hai ngay bông ai con chân hết sân mà chân ôi chơi lôi nè bông ai con chân chân thảo ta tinh hết thảo ta tinh ba mình tinh ban ai chị ba mình băng là bộ ban ai chị ba cho pizza cho bố pizza băng rồng luôn mà hai mà rồi đa chiên rồi đa chiên xong là phay nay xong là phay lai xong là phay sắp bị ai để với ai mà to tơi mà to thon mà to mà thay mai ô tô đã lấy chiếc lấy mình tặng ô ba bố mình chưa bao tan ai cả sao bệnh một mao copy ô mà to thon chầm lỏng hai giờ tao với nhau ai bong giờ tao với can ta cả đã copy ô mà to thon chầm lỏng mao copy ô mà to thon giờ tao với nhau ba cho anh thấy giờ bóng này anh thấy nó thằng này thay mai cao đi chừng nào tôi sao phay nay bay nay là bảy ai rồi cho tụi mình ta âm thấy anh là bảy mày cát nhân cơm xong phải phải bảy được kê mong sao mà chất tụ sao phải bắt đầm lại đầm lại khổ á mong sao đáng chất tụ sao mưa bọn trước cực nhân cơ tật thái anh wow ta chung muốn là chị ở chung muốn là bảo vệ mà tôi ra mà hạ âm thấy đập răm ra mà hạ âm thấy đập răm mà tôi phải bay lô bên tầm nào tật thái đây mong sao mà chất tỏ cái này âm phù ở lại đi lương xong phải đẹp cái này sẽ đi xong là phải mà tôi thay cả rồi bọc rộng hôn original mẹ sẽ phải tình hình chút băng môi hát chấm tình hình chút băng tiền rộng lúc mà anh tinh cho lô xe của anh chung mà tôi chẳng quay đâu mà tôi thay cả bà này chắc là cô chỉ chút băng mơ đã tuy lan mơ là sao bị cửa ghê xong khăn khăn qua sẽ bàn xe cửa lộ đạch đây bây môn thang xe bây đạo đạo anh lỡ anh yên đạo đạo anh lỡ anh thi đạo đạo anh sẽ đạo đạo ôi xe cửa lộ đạch đây xong khăn khăn là ô bà miên ăn cơ băng quay cơ bốc viêm đàn cho xa là cái ăn cơ băng băng sẽ bàn chất ác nha chẳng mơ mà này có chẳng mơ mà tôi để mình còn được phép hà xong mà chân bị hàng phá sẽ bắt căng tay cả đá quyết bay sẽ đọc mà chụy bằng bàn bàn tôi giờ chi mà chụy bằng tay xin này em lưu phong sẽ cắt mà chụy bằng tay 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 sao bông bảy đập khai cắt cao cho tổ ông em mà xin bông bây chứ nào mà phải bôn khai bông mang bông bảy khai xong bảy đập khai bông đách kê cắt cao cho em mà rồi lưu khám bông chứ mà bông cái kê mình dọa bị bông này ai chá miền e sách bông e sách bông là chưa là hôn tổ đập bông bảy bông là chưa miền chút bông wow âm thi sơ mà phải mà tôi thamai can rộng bọc rộng hôn original lọc này trong mang cha cho phê hiếp sơ bản chất mà tôi nên miền sơ phải tình yêu chút bông trăm trăm wow xin bông mà bông bảy giới bông nghe thang chưa say và tình mong lô chút bông mà tèm ông giải về nha bông nó sẽ bán chân á tên nghe chút bông mà chân em bông sẽ bán chân gần nhóm lô thôi thay nhá mà mẹ mà tôi là lùi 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 chung nữa ná khi nhóm tên nghe chút bông mà chân em tên nghe chút bông mà chân em tên lời bị cây bắt miệng bánh hạc lại nay cho mà hạc chồng bình mình mẹ mà tôi chưa tới chi mà cao lô chút bông ấy rồi mà tôi đi chung trong bộ bộ sân chút bông chịu bởi xe ngồi con quảng bầy rồi đã lạc bông nam mà môn bàn môn bông nam mà môn bà môn sai tên nạc nhẹ hồi ngày nay chăm ta tu tu sắp bông đo mọc đọc dục chăm tu sắp bông đo mọc đọc dục chăm cho phê nạc nhẹ hồi do mà tao ta chỉ khám bấy khát áp cho bông lùi ê ông em bắt kể được bên hai sâu tao sẽ mày áp cho lùi dê ông thay sơ mà phải chơi mà ngày nâng bay quân là chiến mà tao thay cả original sao anh chồng mang cha cho phải tay tăng giờ là sao rồng lúa các bạn tên chú lối sát các bạn chọc mà tao chắc quay đâu mà tao thay cả bà này chân em bay quân là phải ấy cứ chia sẻ mày kia bông là bố tay rồng lúa đâu là xa ca sẵn ngạc chút bông xong bay cả nạ chất hàng bông con mà đang ai thả bông bông mà tao chẳng rung rung căn này cả xa mau anh vô chắc quay đâm bởi chân em đang tay bông bàn anh vô chắc quay đâm bởi chân em đang tâm anh chạy bay xong bơi mạng ba tình mà tao định môn đây e won là môn là lá chiêng e won là môn là lá chiêng miên chuột mong trong ăn trang chụp hình anh là trong mơ mà tôi tiệt trang mơ tôi tiệt xong từ sạch tịch ai dạ
ឥឡូវបងតម្លាជីខមមិនតម្លាជីជំនួសអូនអានខមមិនបងទាំងអស់បាទអានខមមិនបងទាំងអស់អានខមមិនអូនទាំងអស់បងសមាជិកបងតែមកឥឡូវចង់តថ្លៃម៉ូតូណាមួយឆាចូល20អូនលក់តម្លៃពិសេសលក់តម្លៃពិសេសលក់តម្លៃពិសេសមានតែមួយលើលោកកាមួយនេះបាទមានតែមួយទេបងមានតែមួយលើលោកកាមួយនេះបងសមាជិកឥឡូវចង់មើលម៉ូតូឲ្យគេចង់មើលម៉ូតូឲ្យគេជីទៅសាក់ជូតមកមើលជីមកទៅសាក់តងទាំងអស់ចង់មើលម៉ូតូឲ្យគេជីទៅសាក់ជូតមកមើលតោធំអតឹកថ្មីអូតូដាក់លេខឆ្កាលេខមានទាំងអស់បាទមានជូនបងទាំងអស់តោធំអតឹកថ្មីអូតូដាក់លេខឆ្កាលេខមានជូនបងទាំងអស់ឆ្លងមើលណាចុកមើលណាបាទយកមួយញ៉ាំតាមក្បោះបងសមាជិកជំនុំ20ម៉ូតូឌុកការរៀងជាគៀងផេកឌុកការរៀងជាគៀងផេកសេរីសុំមកប្រព័ន្ធម៉ូតូកណ្ដាប៉ុនទៅម៉ូតូមកទឹកគ្នាជូតមកមួយឆ្នាំតម្លៃ3000ដុល្លារស្ដាង3000ដុល្លារស្ដាង3000ដុល្លារស្ដាងលះញ៉ាំស្រឡាញ់ចង់បានឆាចូលផេកតែតាមរយៈសັບបាទតែតាមរយៈសັບរំលោះក្បាញ់ទាំងចលោសិតក្បាញ់ចុកម៉ូតូចាស់វាយដល់ម៉ូតូថ្មីក៏បានដែរហ៊ីអមខេសុន20 3000ដុល្លារជាង MT 20បាទអមខេបងអមខេសេរីសុន20បានមួយខែ70ដុល្លារជាងមួយខែ70ដុល្លារសង20បានមួយខែ80ដុល្លារអីយ៉ាបិទសុន20បានមួយខែត្រឹមតែបងសម្បាចិត្តឆានចុះផេកតែតាមសបងខែ70ដុល្លារបងចាំម៉ូតូតាជីខែ8ខែ10ចុះបងលុយបងចាំម៉ូតូតាជីខែ8ខែ10ចុះបងលុយឯគេអូយពិសេសខ្លាំងស្លាញ់ចង់បានឆាចុះផេកតែតាមរយៈលេខស័ព្ទទេមកបងស្លាញ់ចង់បានឆាចុះផេកតែតាមរយៈលេខស័ព្ទស្អែកទៅលើចុះឯកសារមកស្អែកជប់ញ៉ាញ៉ែតទៅបងស្អែកទៅលើចុះឯកសារមកដាក់ពាក្យបងរបស់មកកាន់តែកណ្ដាពី3ស្លឹកណាបានម៉ូតូយុទ្ធជិះហើយម៉ូតូដែលមានស្តង់ណាចេញពីក្រុមហ៊ុនត្រឹមត្រូវមានការធានាជូនមករយៈពេល1ឆ្នាំរហូតដល់2ឆ្នាំអេមកគេបងបងស្លាញ់ចាំមួយណាចុកមួយណាពេញចិត្តមួយណាចុកមួយណាមិនដំណើរឲ្យបងត្រូវចុកមួយនេះមួយនេះមួយនេះហេត្រកដាក់ឯកសារនៅលើដៃបងបងចង់ដាក់ឬមិនដាច់ជាសិទ្ធិរបស់បងអ្នកលោដល់ខ្ញុំអត់ទៀមទីឲ្យបងជឿតែទៀមទីបងអសាទៀមទីបងអសាអ្នកលោដល់ខ្ញុំអត់ទៀមទីឲ្យបងជឿតែទៀមម៉ែឈរនៅហ្នឹងហើយដោះម៉ៃនេះបងសមាជិកតោះគ្នាដែលគាត់ចង់បានម៉ូតូដែលមានគុណភាពហើយស្តង់ដាររស់រានកាន់ឯកសារមកកាន់តែកណ្ដាពី3ស្លាកមកបានម៉ូតូជឿជីកាន់តែកណ្ដាកូពីអូបតថតចំណងចូលមកបានម៉ូតូជឿតិចមកខែចិនមកខែប៉ែនមកខែកៅមកខែ100តាមសមត្ថភាពបាទបងចង់បានមួយណាកាន់ឆ្នាំបងកាន់តែកណ្ដាកូពីអូបតថតចំណងចូលមកបានម៉ូតូជឿតិចបាទជាមួយនឹងសេវាកម្មបងរនោះតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកតិចបងបងចង់បានម៉ូតូមួយណាបងយកម៉ូតូមួយហ្នឹងម៉ូតូទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូយ៉ាងម៉ូតូដាលេម៉ូតូឆ្កាលេបងអូមានជួយបងអស់តែបងសបាកម្មបងរមូតតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកតិចបងបងចង់បានម៉ូតូទឹកក៏មានបងចង់បានម៉ូតូថ្មីក៏មានបងចង់បានម៉ូតូដាក់លេខក៏មានតែបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែរបងមានជួយបងទាំងអស់តាមបងសបាកម្មបងរមូតតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកតិចបងមានឆ្ងល់ណាមួយបងអាចតែជឿខមមិនសួរបងបានទាំងអស់តាមបងបងឆ្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់បីបងសួរបីបងឆ្ងល់បួនបងសួរបួនបងឆ្ងល់កន្លែងណាបងសួរបងតែនឹងតែម្ដងតាក់តងពីសេវាកម្មបងរមូតហាងបងសេវាកម្មបងរមូតដែលបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកតិចបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែរបងមានជួងបងទាំងអស់តែម្ដងឲ្យតែបងចាំបានកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងសមុខចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរមូតម៉ូតូចង់ទិញចលសុទ្ធចង់វាយដូរម៉ូតូកុំភ្លេចជាមួយនឹងហាងបងតែម្ដងបាទសួស្ដីបងណាសួស្ដីបងបាទចាំមុំមុនតែក៏មានឆ្ងល់ណាមួយបងអាចលាក់ជឿខមមិនសួរបងបានតែម្ដងបងធ្វើការបងកាន់ឯកសារមកតែ3មុខអតមានបានមួយសៀវភៅគ្រួសារមួយចង់សបខែមួយបងរស់ស៊ីបងកាន់ឯកសារមក2មុខអតមានបានមួយសៀវភៅគ្រួសារមួយចង់សបខែមួយបងអាចយកម៉ូតូយកទៅជីបានម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ណាបងមានជូនបងទាំងអស់តែម្ដងតើតង់ពីសេវាកម្មបងរមូតម៉ូតូមួយណាតើបងសាប់អូនមិនតង់ពីតម្លៃម៉ូតូណាមួយឬក៏បងសាប់អូនមិនតង់ពីតម្លៃម៉ូតូណាមួយបងជួយតម្លាជែកខមមិនសួរបងណាបងបងឆ្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់បីបងសួរបីបងឆ្ងល់បួនបងសួរបួនបងឆ្ងល់កន្លែងណាបងសួរបងពីរកន្លែងហ្នឹងតាមម្ដងបាទអាយ៉ាពី30តម្លៃវាត្រឹមតែ3000ដុល្លារស្ដើងណា3000ដុល្លារស្ដើងបងអាចយកម៉ូតូយកទៅជីបានទេបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែរបងមានជួយបងទាំងអស់តែម្ដងឲ្យតែបងចង់បានកុំភ្លេចជួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិដែលមានទីតាំងនៅបណ្ដោយផ្លូវព្រះសាអូឫស្សីទល់មុខនឹងសាលាសង្កាត់បឹងប្រឡិតជាហៅហាងឈ្មោះប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរមូតម៉ូតូចង់ទិញចលុយសិតចង់វាយដូរម៉ូតូកុំភ្លេចជួយនឹងហាងបងតែម្ដងបាទស៊ីវអពីអាហារតម្លៃវាត្រឹមតែ5000ដុល្លារជាងតែប៉ុណ្ណោះសារី020បាទគឺជាប្រភេទម៉ូតូកណ្ដាប់ពុនម៉ូតូទម្លាក់មកពីកង់តឺន័រទៅនេះជួងបងចាប់ពេល2ឆ្នាំបោកបានបោកបោជួងបងមួយទៀតចឹងបងមិនក៏ចង់បានបងរួងរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកទៅជិះម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែរបងមានជួងបងទាំងអស់តាមម្ដងបងឆ្ងល់បងពីកន្លែងណាមួយបងសួរបងតែណាមួយរយៈពេលបងមានមួយឆ្នាំដល់4ឆ្នាំបងជឿរើសមិនថាបងចង់បានមួយខែចិត្តមួយខែ8មួយខែ9មួយខែ100 100ជាងតាមសន្តិភាពបងបងគេបាន6ខែបងមានសិទ្ធិបងផ្ដាច់ពេលណាខែណាឆ្នាំណាក៏បានដែរបងរាល់ពេលដែលបងផ្ដាច់គេឈប់កិច្ចការប្រាក់បង
ការប្រាក់បងនៅសល់ទាំងប្រមាណគេកាត់ចោលសូម្បីតែ 100 លុយខ្មែរពុះជា 1,000 ក៏គេមិនយកពីបងដែរចឹងមួយមួយក៏ចង់បានបងរੂរងកាន់ឯកសារបងជាមួយនឹងសេវាកម្មបងរមូសងាយៗសេវាកម្មបងរមូសតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកទៅជីបងអមសាសេរី018ម៉ូតូកដាក់ពុនម៉ូតូតែមកពីកុងតឺន័រតម្លៃវាត្រឹមតែ $2,000 ដុល្លារជាងជាមួយនឹងប្រភេទម៉ូតូយ៉ាមហាសាសតម្លៃវាត្រាប់ពី $2,500 ដុល្លារឡើងមានជូនបងតាមម្ដងចឹងមួយមួយក៏ចង់បានម៉ូតូទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូយ៉ាម៉ូតូតឡេម៉ូតូឆ្កលេងបងមានជូនបងទាំងអស់តាមម្ដងតែតោងពីសេវាកម្មបងរមូសម៉ូតូមួយណាដែលបងសាប់បងមិនតោងពីតម្លៃម៉ូតូណាមកណាមួយបងជួយតែជាខមសួរបងមងបងឆ្ងល់មួយបងសួរមួយបងឆ្ងល់ពីរបងសួរពីរបងឆ្ងល់បីបងសួរបីបងឆ្ងល់បួនបងសួរបួនបងឆ្ងល់ក្រៃណាបងសួរបងក្រៃនឹងតែម្ដងចឹងមកមកអ្នកក៏ចង់បានម៉ូតូណាមួយយកទៅជិះចង់បានម៉ូតូណាមួយយកទៅប្រើប្រាស់ complete ជាមួយនឹងហាងប្រាក់សម្បត្តិបងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងមុខចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរមម៉ូតូចង់ទិញគ្រឿងសិតចង់វាយដូរម៉ូតូ complete ជាមួយនឹងហាងបងតែម្ដងបាទម៉ូតូមិនទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូយ៉ាម៉ូតូតឡេម៉ូតូឆ្កលេបងអូនមានជើងបងទាំងអស់តាមម្ដងឲ្យតបងចង់បានកំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិបងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងក្រុមម៉ូតូចង់ទិញចលិសិតចង់វាយដូរម៉ូតូកំភ្លេចជាមួយនឹងហាងបងតាមម្ដងបាទស្គប2សេរី021ថ្លៃវាត្រឹមតែ $2,000 ដុល្លារជាងទេបង$2,000ដុល្លារជាងបងអាចយកម៉ូតូយកទៅជិះបានម៉ូតូគ្រប់ម៉ូគ្រប់ម៉ាគ្រប់ស្រីគ្រប់ប៉ូលមានជុំបងទាំងអស់តែម្ដងចឹងមកមកក៏ចង់បានម៉ូតូយកទៅជិះរួងរងកានឯកសារមកបងបងធ្វើការបងកានឯកសារមក3មុខអតញ្ញាណមួយសិភៅគ្រួសារមួយចង់សបាប់ខែមួយបងរស់ស៊ីបងកាន់ឯកសារមកតែ2មុខអតញ្ញាណមួយសិភៅគ្រួសារមួយចង់សបាប់ខែមួយបងអាចយកម៉ូតូយកទៅជីបានម៉ូតូគ្រប់ម៉ូគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជូនបងទាំងអស់តែម្ដងឲ្យតែបងចាំបានកំភិចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរមឹកម៉ូតូចង់ទិញគេលើសិតចង់វាយដូរម៉ូតូកំភិចជាមួយនឹងហាងបងតែម្ដងចឹងមកមកភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិបងហាងប្រាក់សម្បត្តិដែលមានទីតាំងនៅបណ្ដោយព្រៃព្រូសាអូឌីសេទល់មុខនឹងសាលាសង្កាត់បឹងផលិតជាហៅហាងឈ្មោះប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរបស់ម៉ូតូចង់ទិញចលិសតចង់វាយដូរម៉ូតូកំភ្លេចជាមួយនឹងហាងបងបងចង់បានអេចអេបងយកអេចអេបងចង់បាន MP បងយក MP បងចង់បាន GPX បងយក GPX បងចង់បាន CBO បងយក CBO ម៉ូតូគ្រប់ម៉ូគ្រប់ម៉ាគ្រប់ស៊ីគ្រប់ពណ៌គ្រប់ដែលបងមានជូនបងទាំងអស់តែម្ដងបាទឌូកអស៊ីតម្លៃវាត្រឹមតែ2000ដុល្លារជាងតែប៉ុណ្ណោះបងអាចយកឌូកអស៊ីយកទៅជីបានរំលោះជូនបងត្រឹមតែមួយខែ70ដុល្លារទេបងណាមួយខែ70ដុល្លារបងអាចយកម៉ូតូយកទៅជីបានទេបងចាំមុនក៏ចង់បានបងរੂរងកាន់ឯកសារមកបងបងកាន់ឯកសារគប់ពី2 3សាក់បងអាចយកម៉ូតូយកទៅជីបានម៉ូតូស៊ីនម៉ូតូ Original ជាប្រភេទម៉ូតូតាក្រុមហ៊ុនធានាជួងបងម្តងហើយហាងប្រាក់សម្បត្តិធានាជួងបងម្តងទៀតតាមបងចូលមកបងចាត់ដឹងពីសេវាកម្មបងរួមម៉ូតូមួយណាឬបងសាប់បងម្តងពីតម្លៃម៉ូតូមួយណាបងជួយតែជាខមមិនសួរបងក៏បានដែរបងបងឆានសុភ័យក៏បានដែរបងបាទ CBO តម្លៃវាប្រហែលដែរបង CBO តម្លៃវាចាប់ពី1800ដុល្លារឡើងមានជួងបងតាមបងចឹងមកមកក៏ចង់បានបងរួមរងកានឯកសារមកណាបងកានឯកសារបងបានម៉ូតូយកទៅជិះបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាគ្រប់ស្រីគ្រប់ប៉ុគ្រប់អ្នកបងមានជួងបងទាំងអស់តាមដងបាទការវ៉ាស្គី250គ្មានការវ៉ាស្គី300គ្មានការវ៉ាស្គី750គ្មានការវ៉ាស្គី800គ្មានការវ៉ាស្គី900គ្មានការវ៉ាស្គី 1000cc គ្មានទេបងម៉ូតូគ្រប់ម៉ូគ្រប់ម៉ាគ្រប់ស្រីគ្រប់ប៉ុគ្រប់អ្នកបងមានជួងបងទាំងអស់បាទ A15 តម្លៃវាប្រហែលតែ3000ដុល្លារស្ដើងមកណា3000ដុល្លារស្ដើងមានជួងបងតាមដងចឹងមកមកក៏ចង់បានម៉ូតូយកទៅជិះបងរੂរងកានឯកសារមកបងបងកាន់ឯកសារបងបានយកម៉ូតូយកទៅជិះបានម៉ូតូគ្រប់ម៉ូគ្រប់ម៉ាគ្រប់ស៊ីគ្រប់ប៉ុគ្រប់ដែរបងមានជួងបងទាំងអស់តាមដងឲ្យតែបងចាំបានកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរមឹកម៉ូតូចង់ទិញចលិសុតចង់វាយដូរម៉ូតូកុំភ្លេចជាមួយនឹងហាងបងតាមដងចឹងមកមកក៏ចង់បានម៉ូតូយកជិះម៉ូតូដែលមានគុណភាពម៉ូតូដែលមានការធានាជូនបងត្រឹមត្រូវកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិបងតែបងគ្រាន់តែកាន់ឯកសារមកបងបានម៉ូតូយកជិះបងចង់បានមួយណាបងយកមួយនឹងបងចង់បានម៉ូតូទឹកបងយកម៉ូតូទឹកបងចង់បានម៉ូតូថ្មីបងយកម៉ូតូថ្មីបងចង់បានម៉ូតូដាលេបងយកម៉ូតូដាលេបងចង់បានម៉ូតូយ៉ាបងយកម៉ូតូយ៉ាម៉ូតូគ្រប់ម៉ូគ្រប់ម៉ាគ្រប់ស៊ីគ្រប់ប៉ុគ្រប់ដែលបងមានជូនបងទាំងអស់តែម្ដងឲ្យតែបងចង់បានកំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិរੂរងកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកទៅជិះម៉ូតូមួយទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូយ៉ាម៉ូតូដាលេម៉ូតូឆ្កលេបងមានជូនបងទាំងអស់តែម្ដងចឹងបងមកក៏ចង់បានម៉ូតូយកទៅជិះរੂរងកាន់ឯកសារមកបងជាមួយនឹងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងជាមួយម៉ូតូចង់ទិញគ្រឿងសិតចង់វាយដូរម៉ូតូគ្រប់ទិញជាមួយនឹងហាងផងតាមម្ដងចាំមកមកអ្នកគាត់មានចងណាមួយបងអាចតែជាខមមិនសួរបងមកតាមបងបាទអសង្ឃសុំ20ដុល្លារវា2000ដុល្លារស្ដើងរំលោះជុំបងត្រឹមតាមមួយខែ80ដុល្លារតែប៉ុណ្ណោះបងអាចយកម៉ូតូយកទៅជិះបានមកណាមួយខែ80ដុល្លារបងអាចយកអសង្ឃសុំ20យកទៅជិះបានទេបងបាទ
ចិត្តបងប្អូនហើយតម្លៃវាត្រឹមតែ5000 ឡាជាង 6000 ឡាជាងមកណាតែ 6000 ឡាវាប្រមួយពាន់ឡាជាងមកអាចយកម៉ូតូយកទៅជិះបាននេះបង ម៉ូតូមួយណាតាបងសាញ់ម៉ូតូមួយណាតាបងពេញចិត្តគុំភីជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាដែលចង់បងរបស់ម៉ូតូចង់ទិញលុយសុទ្ធចង់វាយដូរម៉ូតូគុំភីជាមួយនឹងហាងប្រអូនតាមដងចឹងមកមកនឹងក៏ចង់បានម៉ូតូយកជិះម៉ូតូដែលមានគុណភាពម៉ូតូដែលមានការធានាជួសមកត្រឹមត្រូវគុំភីជាមួយនឹងហាងប្រាក់សម្បត្តិណាបងហាងប្
บองรอซีบองการเอกสารปีมกบองอาจจะมาโตยอติชิบานช่างบอมมอนก็มีชงอปั้งหามโตนำมวยหรือบองสาโปมตอนปีน้ำลายตัวน้ำมวยบองช่วยชาโจเพคคอตามเลยตัวซาเปลนี้มาบองช่วยชาโจเพคคอตามเลยตัวซาเปลนี้บองชงอมวยบองสูมวยบองชงอปีบองสูปีบองชงอใบบองสูใบบองชงอบุญบองสูบุญบองชงอไกลน้ำบองสูโปมไกลนั่งเตะต้องพิศวกรรมบองรวมโตหางโปนแต่บองจังบ้านแต่บองจังบ้านบองครอนแต่การเอกสารมาบองบ้านโตยอติชิมบดองมาโตกรุบโมกรุบมากรุบสีกรุบปอกรุบได้โปมินจุมมองออกตามดวงสภากรรมบองรวมแต่บองครอนแต่การเอกสารมาบองบ้านมาโตยอติชิมจังบองมองแต่ก็มีชงอปีปัญหาโตนำมวยหรือบองซาโปมตอนปีน้ำลายโตนำมวยบองช่วยชาโจเพคคอตามเลยตัวซาเปลนี้โปมส้มทุกการบัดไล่ตะปันเน่ออกคนด่าเตะจนจ่าทำไมได้แต่คอนโทรลแต่หางประสมบัติก็โดนจีเพย์โตมโตชอบนอกในบองจึงปล่อยบองรอซีเมบางครบเนี่ยจุบในลายโตไปกลายบ้านคนจะได้บองจีบเรียบบองมาเซ่ผมบอกน้อยแต่หลายเว็บผมใบปอนลาชิมมันน่าผมใบปอนลาชิมบอง